បាទបងប្អូនអ្នកគ្នាដូចជាវីដេអូពីដើមមកបងប្អូនតាមដានទស្សនាដឹងហើយបាទគឺម៉ូតូនេះគឺបញ្ហាមុនដំបូងគឺអត់មានភ្លើងហើយក៏យើងបានរៀបចំបាទតម្លើងប្រព័ន្ធភ្លើងថ្មីគឺប្រព័ន្ធភ្លើងម៉ូតូ03បាទហើយក៏បានជោគជ័យរួចរាល់ហើយហើយបន្តមកទៀតគឺយើងចាប់ផ្ដើមរើនៅខាងស្បែកយកបាទម៉ូតូគឺមានបញ្ហាពេលយើងទួមករវេនទៅរៀងសាត់សាត់បងប្អូនបាទរៀងសាត់សាត់បាទឥឡូវចាប់ផ្ដើមមើលទស្សនាអ្នកគ្នាបាទតើមកពីបញ្ហាអ្វីបានជាយើងទួមករវេនចេះទៅរៀងស្អាតស្អាតយឺតយឺតយឺតបងប្អូនឥឡូវយើងមើលអ្នកគ្នា តាមមកពីបញ្ហាអ្វីបានជាយើងទូមករវេនទៅបែបនេះបាទហើយយើងកែប្រព័ន្ធភ្លើងហ្នឹងគឺបានជោគជ័យបងប្អូនបាទពេលយើងមូរអើទៅគឺ smooth ល្អណាស់បាទគឺមូរទៅ smooth អត់មានអអអអីទេបាទហើយយើងប្រហូបប្រេងសិនដោយសារប្រហូបប្រេងមកទុកប្រេងគឺគាត់តែម្ចាស់ដែរបាទនៅរឿងស្អាតនៅស្អាតអញ្ចឹងយើងប្រហូបហើយពេលយើងរើរួចរៀបចំទៅវិញគឺយើងចាក់ប្រេងចូលទៅវិញដោយសារប្រេងហ្នឹងគឺអាចនឹងប្រើបានទេបងប្អូនបាទអញ្ចឹងយើងធ្វើតិចបាទធ្វើតិចវាអាចនឹងសល់លុយខ្លះខ្លះដែរបងប្អូនបាទហើយបន្ទាប់រួចរាល់គឺយើងយកមករវេនចេញដើម្បីដោះយកគោរពទាដើម្បីត្រួតពិនិត្យមើលតើមូលហេតុអ្វីបានជាទួងមករវេនទៅរឿងស្អាតស្អាតបាទគឺរឿងស្អាតស្អាតណាហើយអាអាស្អាតនេះគឺមាន2 3ករណីផងដែរបងប្អូនបាទគឺមាន2 3យ៉ាងបាទមួយថាទៅខ្សុយខ្សុយខ្សុយបាទអាហ្នឹងគឺបញ្ហាផ្សេងអាយើងទួងមករវេនទៅស្អាតស្អាតអាហ្នឹងគឺបញ្ហាផ្សេងទៅមើលខ្ញុំខ្ញុំយកគោរពទានេះបាទឲ្យបងប្អូនមើលបងប្អូនមើលតើតើលក្ខណៈយ៉ាងណាដែលគេហៅថាទូងស្បែកអង្គយ៉ាលក្ខណៈបែបនេះហៅថាទូងទំនុកនេះក្របតូបន្តិចបញ្ញាបាទឥឡូវជាមួយទូងមករវេនមើលបាទមើលណានេះនេះនេះឃើញបងប្អូនបាទនេះគឺជាបញ្ហាហៅថាទូងស្បែកអង្គយ៉ាបងប្អូនបាទយើងទូងមករវេនទៅឃើញមើលក្នុងអត់បាទនេះនេះឃើញអត់លក្ខណៈបែបនេះគេហៅថាទូងស្បែកអង្គយ៉ាបងប្អូនបាទទូងស្បែកអង្គយ៉ាឥឡូវយើងចាប់ផ្ដើមដោះចេញមកបាទដើម្បីផ្លាស់ប្ដូរនៅស្បែកអង្គយ៉ាហ្នឹងហើយស្បែកយ៉គឺយើងអាចបានផ្លាស់ប្ដូរទេស្បែកយ៉នេះគឺអាចប្រើការបានទៅទៀតបាទប្រើការបានអញ្ចឹងយើងដូរតែស្បែកអង្គយ៉ាបានហើយបាទហើយបើលក្ខណៈមួយទៀតគឺយើងទួងមករវេនទៅហើយនោះខ្សុយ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 អានេះគឺបញ្ហាខាងក្របទូបន្តិចស្បែកយ៉បាទហើយខាងក្របទូបន្តិចស្បែកយ៉បងប្អូនបាទលក្ខណៈគឺខុសគ្នាបាទមួយយើងទួងមករវេនទៅរៀងស្អាតស្អាតខ្សុយខ្សុយស្អាតស្អាតអាហ្នឹងគឺបញ្ហាទួងស្បែកបាទឥឡូវយើងដូរស្បែកហើយបាទដាក់ស្បែកស្បែកអង្គយ៉ា3អង្គយ៉ាថ្មីនេះនិយាយចំមកទេបងប្អូនបាទដូរស្បែកអង្គយ៉ាថ្មីហើយផ្លាតូដូចខ្ញុំប្រាប់បងប្អូនហ្នឹងបាទគឺមានខាងមុខស្មើនិងមុខមិនស្មើបាទអញ្ចឹងខ្ញុំប្រាប់រដងហើយកុំឲ្យនិយាយច្រើនដងពេកគេថាកុំឲ្យថាចូលលក្ខណៈសាមបាទឥឡូវមើលតែចាក់ស្ដែងខ្ញុំរៀបទៅបាទខាងណាប៉ិតយើងដាក់ទៅខាងណាខាងណាមុខស្មើដាក់ទៅខាងណាបាទឥឡូវយើងរៀបបញ្ចូលទៅហើយបាទហើយបងប្អូនមួយចំនួនខ្លះគាត់ថាពេលគាត់រៀបផ្លាតូឬក៏ស្បែកអង្គយ៉ាហ្នឹងគឺគាត់តែបានចាប់អារម្មណ៍មើលខាងលើផ្លាតូទេគាត់ថាដាក់មិនក៏បានដែរបាទគាត់ថាដាក់មិនក៏បានដែរខ្ញុំចង់ប្រាប់ថាខ្ញុំមុនក៏ដូចគ្នាដែរបងប្អូនបាទអត់បានចាប់អារម្មណ៍រឿងផ្លាតូផ្លាអីទេបាទតែខាងណាក៏បានត្រឡប់មុខក្រោយក៏បានមុខប៉ិតមុខប៉ិតអត់ទេឥឡូវយើងត្រួតពិនិត្យមើលបាទហើយចក្រានរបស់យើងក៏មានពងសូនដែរបងប្អូនហើយក្រុមនេះក៏មានពងសូនមកដែរណាបើដាក់ខុសពងសូនហ្នឹងគឺដាក់អត់កាប់ល្អទេបាទអត់កាប់ល្អទេវាមានសើបាទកាលណាយើងដាក់ចំពងសូនហ្នឹងគឺក្លឹបអត់មានសើទេបាទឥឡូវយើងដាក់ចូលជាមួយនឹងក្រានរបស់យើងបាទហើយក៏ភ្លេចដាក់រងនៅក្រោមមួយហ្នឹងបងប្អូនបាទគឺភ្លេចដាក់រងចូលគឺគឺមានបញ្ហាបាទគឺមានបញ្ហាយ៉ាងម៉េចគឺអង្គយ៉ាដាច់ទេបាទអង្គយ៉ាថាត្រីអង្គយ៉ាដាច់បាទឥឡូវយើងចាប់ផ្ដើមដាក់ចូលទៅបាទហើយម៉ូតូនេះបន្ទាប់ពីយើងរើរួចជាមួយខ្ញុំនឹងជិះបាទជិះសាឲ្យបងប្អូនមើលតើកម្លាំងឬអត់បាទព្រោះយើងដូរតែស្បែកអង្គយ៉ាទេស្បែកដកគឺយើងមិនបានផ្លាស់ប្ដូរទេបាទជាមួយយើងរៀបពីសឿរៀបអីរួចរាល់ហើយបាទយើងរឹកខ្សៅរួចរាល់បង្គំចូលទៅវិញគ្រប់គ្រប់ប្រទេសចូលទៅវិញខ្ញុំនឹងសាកឲ្យបងប្អូនមើលបាទឥឡូវយើងដាក់កត្រងសំណាញ់សម្រាប់ការពារនៅតលីបាទអាហ្នឹងកន្លែងហ្នឹងគឺសម្រាប់បូមប្រេងឡើងទៅលើបងប្អូនបាទកាលណាប្រេងដាក់កត្រងសំណាញ់គឺមានបញ្ហាហើយឥឡូវយើងដាក់ឡតមួយសិនបាទបន្តទៀតគឺយើងយកត្រឡោកស្បែកយករបស់យើងបាទត្រឡោកស្បែកយករបស់យើងបាទដាក់ឡតមួយដែរហើយបន្តទៀតយើងដាក់ចូលទៅក្នុងហ្នឹងមកបាទហើយការដាក់ត្រឡោកស្បែកយកនេះផងដែរមើលវាថាពីស្ពឺបងប្អូនគឺដាក់ចូលដែរបាទហើយយ៉ាត់ជ្រុះរងត្រួយផងដែរកាលណាយើងជ្រុះរងឬមានបញ្ហាពិបាកវាឆ្ងាយព្រោះពួកម៉ូតូភេទនេះគឺមានរងច្រើននៅក្រៅបាទរងយើងរងច្រើនជាពួកម៉ូតូ03បាទឥឡូវចូលទៅហើយបាទយើងដាក់រងមួយសិននៅខាងក្នុងហ្នឹងបាទនេះគឺរងនៅខាងក្រោមនេះបាទកន្លែងសេរីនៅនេះអង្គយ៉ាបាទទុកស្បែកដាក់កណលមួយសិនហើយវាមានរសឿមួយសម្រាប់រុញកន្លែងពលឿនចង្កឹះលេខបាទបន្តទៀតគឺយើងត្រូវដាក់រងពីរសន្លឹកបងប្អូនបាទរងពីរសន្លឹកនៅកន្លែងខ្ចៅត្រឡោកស្បែកអង្គយ៉ាបាទខ្ចៅពីរសន្លឹកខុសមួយតូចមួយបាទពីរងច្រើនហ្នឹងផេតពួកម៉ូតូនេះបងប្អូនខុសពីពួកម៉ូតូ03ម៉ូតូរងទីចាស់បាទហើយតបដើមរៀបរាល់ហើយយើងម៉ូទ័រយើងរត់ក្រោយទៅស្រួលណាស់បងប្អូនបាទស្រួលឆ្ងាយបងប្អូនបាទមនុស្សពីមុនគឺពិបាករត់សោអីណាវិញឆ្ងាយឥឡូវអត់ទេយើងមានម៉ូទ័ររត់តែត្រឹតត្រឹតត្រឹតរួចបាត់បាទហើយខាងមុខនេះខាងស្បែកយកគឺមានរងពីរសន្លឹកដូចគ្នាដែរបាទរងពីរសន្លឹកដូចគ្នាដែរឥឡូវដាក់គុំចូលសិនបាទដាក់រងមករងធំរួចដាក់រងតូចបាទនេះដូចគ្នាទេបងប្អូនបាទ ខ្សៅពីរហ្នឹងគឺដងពីរហ្នឹងគឺដូចតែគ្នាដែរព្រាតែគ្នាទេបាទឥឡូវចាប់ផ្ដើមរត់ចូលសិនបាទតាមដើមរត់ខ្សៅបាទដាក់តែប៉ុណ្្នឹងគឺជាប់រួចរូបបងប្អូនបាទអត់មានអីវែងឆ្ងាយទេបាទតែតែតែបញ្ជាក់ថែមបាទបញ្ជាក់ថែមខ្លាចអត់ទាន់ចប់បាទតែអត់ទាន់ចប់អញ្ចឹងយើងបញ្ជាក់ធ្វើការអ្វីក៏យើងបញ្ជាក់ដែរបាទតែតែបុកលេខច្រើនក៏យើងត្រូវធ្វើការបញ្ជាក់ដែរបាទប្រវត្តិសិនខ្លាចវាមានបញ្ហាតទៅទៀតគឺយើងដាក់កន្លែងពីដើមកន្លែងហ្នឹងមកបាទដាក់ប្រាំកន្លែងស្បែកអង្គការបាទអឺតបអីរួចរាល់ហើយបងប្អូនបាទតបរួចរាល់។